សូម គោរព និង ជម្រាប សួរ បងប្អូន ទាំង អស់ គ្នា សូម ស្វាគមន៍ មក កាន់ វីដេអូ របស់ ខ្ញុំ បាទ អញ្ចឹង នៅ ក្នុង វីដេអូ នេះ ខ្ញុំ មាន ដំណឹង អាក្រក់ ខ្លះ ខ្លះ អំពី iPhone 12 បាទ អញ្ចឹង ក៏ លើក មើល ទៅ លើ វីដេអូ ចាស់ របស់ ខ្ញុំ វិញ ខ្ញុំ ធ្លាប់ បាន និយាយ ថា iPhone 12 នៅ ពេល ខាង មុខ នេះ នឹង មាន 4 សេរី ហើយ ចាប់ ផ្ដើម ពី តម្លៃ $649 ឡើង ទៅ បាទ អញ្ចឹង បើ សិន តែ យើង ធៀប ជាមួយ នឹង iPhone ចាស់ កន្លង ទៅ នេះ យើង ឃើញ ថា តម្លៃ ចាប់ ផ្ដើម ពី $649 នេះ ជាមួយ នឹង memory ក្នុង ម៉ាស៊ីន 6 សន្ទុះ 128 GB អញ្ចឹង វា ពិត ជា ធូរ ថ្លៃ ជាង iPhone ចាស់ មែនទែន បាទ ជា iPhone ថ្មី ណា បាទ ម៉ាស៊ីន ខ្លាំង OLED ទៀត ណា design ថ្មី បាទ កាមេរ៉ា ថ្មី អញ្ចឹង ទៅ ហើយ រាល់ iPhone 12 ទាំង អស់ ហ្នឹង គឺ មក ជាមួយ នឹង អេក្រង់ OLED ដូច ដែល ខ្ញុំ បាន និយាយ នៅ ក្នុង video ពី មុន ផង ខ្ញុំ អញ្ចឹង មូល ហេតុ ដែល Apple អាច ធ្វើ ទៅ រួច ជាមួយ នឹង តម្លៃ ទូរស័ព្ទ ចាប់ ពី $600 នេះ គឺ អាស្រ័យ ទៅ នឹង បច្ចេកទេស អុជា អេក្រង់ របស់ គាត់ បាទ អញ្ចឹង hardware នៅ លើ ទូរស័ព្ទ ដៃ នឹង អ្វី ដែល ថ្លៃ ជាង គេ បំផុត នឹង គឺ អេក្រង់ ហើយ នឹង ម៉ាស៊ីន នឹង ឯង ប៉ុន្តែ Apple មាន ម៉ាស៊ីន ខ្លួន ឯង អញ្ចឹង គាត់ មិន ចាំបាច់ ចំណាយ លុយ ច្រើន ដើម្បី ទិញ ម៉ាស៊ីន ពី ក្រុម ហ៊ុន ផ្សេង ទៀត អញ្ចឹង អ្វី ដែល គាត់ ត្រូវ ចំណាយ លុយ ច្រើន នឹង គឺ អេក្រង់ នឹង ឯង ទិញ អេក្រង់ ពី Samsung ពី មុន មក ហ្នឹង បាទ អញ្ចឹង អេក្រង់ ចេញ ពី Samsung មក OLED គឺ ថ្លៃ មែនទែន ហើយ ឆ្នាំ នេះ ឮ ថា Apple បាន បង្វាយ ទិស ដៅ របស់ គាត់ នឹង ទៅ ទិញ អេក្រង់ ចេញ ពី ក្រុម ហ៊ុន ចិន មួយ ដែល មាន ឈ្មោះ ថា BOE អញ្ចឹង ហើយ អេក្រង់ ចេញ ពី ក្រុម ហ៊ុន ចិន ទាំង នោះ គឺ មាន លក្ខណៈ គឺ មាន សភាព ធូរ ថ្លៃ ជាង ក្រុម ហ៊ុន Samsung ទោះបី ជា ក្រុម ហ៊ុន Samsung ក៏ ដោយ ក៏ រៀប ចំ ធ្វើ ការ order អេក្រង់ ចេញ ពី ក្រុម ហ៊ុន BOE នឹង ដែរ ប៉ុន្តែ ថ្មី នេះ ខ្ញុំ ឃើញ ព័ត៌មាន ជា ច្រើន ដែល គេ ចុះ ផ្សាយ ថា បាទ អញ្ចឹង ការ test អេក្រង់ របស់ ក្រុម ហ៊ុន BOE ដើម្បី ធ្វើ ការ ដាក់ នៅ លើ iPhone 12 ឬ ក៏ ទូរស័ព្ទ Samsung នៅ ពេល ខាង មុខ នេះ ត្រូវ បាន បរាជ័យ ដោយ សារ តែ quality control រី fail បាទ អញ្ចឹង មាន ន័យ ថា អេក្រង់ នឹង ប្រហែល ជា មិន សូវ ល្អ ឬ ក៏ អេក្រង់ នឹង ប្រហែល ជា វា មិន អាច ស៊ាំ ជាមួយ នឹង លក្ខណៈ ច្បាស់ អញ្ចឹង ណា ដោយ សារ វា មិន សូវ និយាយ ចំ ទៅ វា មិន ទាន់ គ្រប់ 10 និយាយ ចំ ចឹង តែ ម្ដង ទៅ បាទ អញ្ចឹង ក៏ Apple សម្រាប់ ធ្វើ ការ cancel ចោល ការ ទិញ ការ សហការ គ្នា ជាមួយ នឹង ក្រុម ហ៊ុន Apple រវាង ក្រុម ហ៊ុន Apple និង ក្រុម ហ៊ុន BOE នេះ ណា បាទ អញ្ចឹង មាន ន័យ ថា គាត់ នៅ តែ ប្រើ អេក្រង់ ចេញ ពី ក្រុម ហ៊ុន Samsung ដដែល មាន ន័យ ថា គាត់ ទិញ អេក្រង់ ពី ក្រុម ហ៊ុន Samsung $150 ឧទាហរណ៍ ក៏ នៅ តែ ប៉ុណ្ណឹង ដែរ ណា បាទ អញ្ចឹង ពី មុន មក ហ្នឹង គាត់ គម្រោង រៀប ចំ ទិញ អេក្រង់ ចេញ ពី ក្រុម ហ៊ុន BOE ហ្នឹង ប្រហែល ជា ត្រឹម តែ $80 $60 ឯទេ ឧទាហរណ៍ ទេ បងប្អូន ណា បាទ អញ្ចឹង មាន ន័យ ថា អេក្រង់ ផង ក្រុម ហ៊ុន BOE ហ្នឹង វា ធូរ ថ្លៃ ជាង ក្រុម ហ៊ុន Samsung ប៉ុន្តែ ឥឡូវ ហ្នឹង គឺ បរាជ័យ ទៅ ហើយ ចំពោះ ការ សហការ គ្នា រវាង ក្រុម ហ៊ុន Apple និង ក្រុម ហ៊ុន BOE ដែល គ្រោង នឹង មាន អេក្រង់ BOE ទៅ លើ iPhone 12 ផ្គត់ មួយ ចំនួន បាទ អញ្ចឹង លើក លែង តែ អេក្រង់ សេរី កំពូល ផ្គត់ iPhone 12 Pro Max ផ្គត់ ណា បាទ អញ្ចឹង គឺ ប្រើ OLED ចេញ ពី ក្រុម ហ៊ុន Samsung បាទ អញ្ចឹង ដំណឹង អាក្រក់ ផង យើង នឹង គឺ អញ្ចឹង បង ប្អូន ទាំង អស់ គ្នា អញ្ចឹង មាន ន័យ ថា ទូរស័ព្ទ ផង iPhone នឹង វា មិន អាច តម្លៃ ចាប់ ពី $600 ទេ ដោយ សារ តែ គាត់ ប្រើ អេក្រង់ ចេញ ពី ក្រុម ហ៊ុន Samsung ដដែល អញ្ចឹង មាន ន័យ ថា គាត់ ចំណាយ ច្រើន អញ្ចឹង គាត់ ត្រូវ តែ លក់ ច្រើន ត្រូវ តែ លក់ ថ្លៃ ដូច មុន ហើយ បាទ អញ្ចឹង នេះ គឺ ជា អ្វី ដែល ខ្ញុំ ចង់ និយាយ ថា ដំណឹង អាក្រក់ ណា មិន មែន ជា ដំណឹង អាក្រក់ ស្អី ស្អី ថា អូ iPhone ចេះ iPhone ចោះ ទេ បងប្អូន ទាំង អស់ គ្នា បាទ អញ្ចឹង design វា ក៏ នៅ តែ ស្អាត ណា កាមេរ៉ា វា នៅ តែ ល្អ noise ក៏ នៅ តែ មាន តូច ជាង មុន A14 bionic chip កប់តែម្ដង ហើយ ខ្ញុំ ឃើញ បន្ទុះ leak នៅ លើ end to end benchmark ហ្នឹង មិន ដឹង ថា ហ្នឹង ជា A14 bionic chip ឬ ក៏ ជា ម៉ាស៊ីន ផ្សេង ផ្សេង ទេ រហូត ដល់ ទៅ 60,000 ជាង ឯ ណោះ បាទ អញ្ចឹង នេះ គឺ ជា អ្វី ដែល ខ្ញុំ ចង់ ចែក ចម្លែក ខ្លី ទី បងប្អូន ទាំង អស់ គ្នា អញ្ចឹង សង្ឃឹម ថា អ្នក ទាំង អស់ គ្នា ចូល ចិត្ត អូ ខ្ញុំ ភ្លេច ប្រាប់ មួយ ទៀត ថា ទី នេះ ខ្ញុំ នឹង ធ្វើ ដំណើរ ទៅ តាម ខេត្ត អញ្ចឹង ប្រហែល ជា ខ្ញុំ ខក ខាន ចេញ video 3-4 ថ្ងៃ ហើយ ប៉ុន្តែ យ៉ាង ណា ក៏ ដោយ ខ្ញុំ នឹង ព្យាយាម ត្រឡប់ មក វិញ ឲ្យ បាន ឆាប់ ដើម្បី ធ្វើ video ត ទៅ ទៀត ជូន បងប្អូន ទាំង អស់ គ្នា បាទ អញ្ចឹង ពេល នេះ សូម គិត ជម្រាប លា បងប្អូន ប៉ុណ្ណឹង សិន សង្ឃឹម ថា អ្នក ទាំង អស់ គ្នា ចូល ចិត្ត អញ្ចឹង យើង ជួប គ្នា នៅ video ក្រោយ ពេល នេះ សូម គិត ជម្រាប លា បងប្អូន ប៉ុណ្ណឹង សិន បាយ